ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺមកហោទិញត្រីនៅតំបន់ដៃសបោត្រីបងប្អូនគឺនៅខាងស្នុកទូបល័យបបោយើងណាបងប្អូននៅខាងកំពង់ឆ្នាំងអញ្ចឹងឃើញគេថតល្បីថតជាប្លុកវីដេអូអីគឺសបោត្រីថ្ងៃហ្នឹងអញ្ចឹងក៏នាំគ្នាថ្ងៃនេះថ្ងៃទឹកមកទិញត្រីហើយមកកន្លែងស្នុកទូកន្លែងគេកន្លែងដែលទឹកទន្លេតែសបោត្រីតែគេបោះដុំណាបងប្អូនតែសម្រាប់ស្ងួរទៅក៏មិនបានទិញត្រីអីដែរមកដល់ហ្នឹងទិញនៅផ្សារបល័យវិញដោយសារយើងមករៀងថ្ងៃទៅអញ្ចឹងត្រីវាអស់ហើយអញ្ចឹងទៅនៅផ្សារបល័យវិញមិនមានទៅដល់នេះសតត្រីទុយតែមិនអីទេបងប្អូនព្រោះអីយើងចង់ជីដើរលេងមើលទេសភាពដែរមកតំបន់ហ្នឹងនិយាយទៅដូចទៅគេមកទេសចរមកកំសាន្តឯដែរអញ្ចឹងណាដោយសារតាមហ្នឹងមានទឹកមានមាត់ទន្លេទឹកតាមផ្លូវហ្នឹងអញ្ចឹងអ្នកខ្លះក៏គេលក់អីរបស់ញ៉ាំអីចឹងទៅហើយអ្នកដែលមកពីឆ្ងាយអីចឹងគេមកទៅគេមកលេងហ្នឹងអីចឹងណាហើយយើងមកនេះក៏បានឃើញទស្សនវិជ្ជានឹងការរស់នៅរបស់ប្រជាជនយើងនៅហ្នឹងដែរនៅហ្នឹងគេលក់ដូរអីច្រើនដែរហើយនៅហ្នឹងគេមានផ្សារគេហៅផ្សារទឹកសាបឆ្នុកទ្រូបងប្អូននេះនៅខាងមុខនេះផ្សារសមុទ្រសាបចឹងពួកខ្ញុំក៏ជិះទៅដល់កន្លែងដែលគេបោះត្រីដុំកន្លែងឆ្នុកទ្រូហ្នឹងកន្លែងគេហោហ្នឹងប៉ុន្តែគាត់ថាយើងទៅថ្ងៃទៅត្រីក៏វាអស់ដែរវានៅតែត្រីទុយចឹងណាគាត់ចូលទៅថតអីឲ្យបងប្អូនទស្សនាហើយក៏ត្រឡប់មកវិញចូលទៅរកត្រីនៅផ្សារបល័យវិញហើយត្រីយើងហត់ទិញនៅណានៅមុខនោះឡើយចាំមើលមានឡើងអូនៅនឹងមុនវាអត់ព្រមនេះវាអត់ព្រមចុះទៅនេះអីនេះវាទៅចាបងប្អូនសម្រាប់បងប្អូនដែលចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច like ហើយនិង subscribe ផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតណាបងប្អូនហ្នឹងឯងបងប្អូនឥឡូវនេះយើងបានមកដល់កន្លែងដែលគេបោះដុំត្រីនៅខាងឆ្នុកទ្រូហ្នឹងអញ្ចឹងពួកខ្ញុំក៏បើកឡានចុះទៅមើលត្រីនៅខាងខោមហ្នឹងទៅដល់ហ្នឹងមានបងប្អូនយើងក៏ទៅច្រើនដែរឃើញសបោឡានទៅដែរអញ្ចឹងគេទិញត្រីតែនៅហ្នឹងគេបោះដុំយើងទិញ1គីឡូ2ឲ្យបានទេដល់តែ10គីឡូឡើងទៅអញ្ចឹងហើយហ្នឹងឃើញគេទៅទិញច្រើនដែរគេដាក់ម្លាំងមកវិញពួកខ្ញុំអត់បានទិញទេដោយសារហើយទុយហើយក៏ប៉ុន្តែដល់ត្រីហ្នឹងយើងអាចយកទៅធ្វើជាផ្អកជាប្រហុកអីបានចឹងណាតែអត់សូវជំនាញចេះធ្វើផ្អកប្រហុកក៏អត់ទិញទៅណាមួយក៏អត់មានគ្នាជួយធ្វើដែរអញ្ចឹងក៏បកទៅខាងផ្សារបល័យរត់ទិញត្រីធំវិញចង់ទិញត្រីឆ្កោហើយត្រីឆ្កែណា
บางปอนอะไรนี่ยมตลอดมาวันนี้จังก็ทอดเตสกิปตามเพลย์ใดตลอดมาเวบางปอนมาตัวสนานี่คือบางปอนในซานบางยืนคือมีตุกมีอะไรนั่นจังนะในตามมอดตุกมอดทะเลมอดตักนั่นคือมีบางปอนยืมเซ็งเดียจังแต่ในก็ชอบตามนั้นก็ลุดđầuอีเซ็งจังนั่นคือคือมีลุสกิปปูอ่างงอบางปอนปูเด็ดอ่างไม่ได้ตะนองเลยแต่อันที่ยามแต่นั่นน้องตะเจี๊ยละหอยสูงอย่างนี้แต่มีตักมีไอ้นั่นคือตะเจี๊ยละหอยนี่ตักชอแกนี่คือพอมีเชียดมองฮะบางปอนนี่ก็บัดจบแซ่สมดทักแซ่ครั้งชนกตรูจีจงเป็นแซ่มาจุ๊บางบอกว่าเป็นจะบางปอนอะไรนี่โจมดับแซ่ปนไหลแซ่ปนไหลนี่สบอกไทยมันบางปอนไตรกระชอนนี่กระชอนได้อันนี้มันไทยจะแกงไทยจะเก่าไทยเองชาไทยคนไทยเองไทยจะเก่าอยู่มันจะมาบอกนี่คือลูกมันเราใบไม้ไทยที่เราจะใช้มันลงใบมันก็ตอนมันเป็นแต่ละดาวแต่หมดตะเกียบซ้ำมันเป็นทำแบบนี้คือลูกมันเราใบไม้จังไปกับเป็นไทยมันไปจิตที่เราได้มันลงใบนี้มันจะใช้มันมาเกลือได้สมมติก็คือเป็นบานไทยจะไกด์ให้มันไทยจะเก่าดูai để dừng trắng tinh chứ anh mình nắng dương tinh tới dưới ao kia phơi ao ta kia kia kịch một lầu một con nó bông bông này thầy để tinh ban